ឯដាមអបនាយករដ្ឋមន្ត្រីជាសភារាបានអញ្ជើញចុះពិនិត្យមើលអំពីវឌ្ឍនភាពនៃការសាងសង់ឧបដ្ឋានសាលាវត្តហេដ្ឋវតនារាមហើយវត្តក្ដុលនិងបានអញ្ជើញជួបសម្ដែងសម្ណាលគោរពថ្លែងអំណរគុណទៅដល់ប្រជាពលរដ្ឋនៅក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំដែលបានបោះឆ្នោតគាំទ្រដល់គណបកប្រជាជនកម្ពុជានាព្រឹកថ្ងៃទី20ខែមិថុនាឆ្នាំ2022អាដាមជាសភារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងជាអនុប្រធានទី1ក្រុមការងារគណបកប្រជាជនកម្ពុជាចុះមូលដ្ឋានខេត្តត្បូងឃ្មុំបានអញ្ជើញចុះពិនិត្យវឌ្ឍនភាពនៃការសាងសង់ឧបដ្ឋានសាលាវត្តហតិវតនារាមហៅវត្តក្ដុលនិងបានជួបសម្ដែងសម្ណាលគោរពថ្លែងអំណរគុណដល់ប្រជាពលរដ្ឋនៅក្នុងឃុំទន្លូងស្រុកមេមត់ខេត្តត្បូងឃ្មុំដែលបានបោះឆ្នោតគាំទ្រដល់គណបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងមកនៅក្នុងឱកាសនោះអាដាមអបនាយករដ្ឋមន្ត្រីជាសភារាបានបង្ហាញពីក្តីសោមនស្សរីករាយប្រកបដោយមនោសញ្ចេតនាគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះប្រជាពលរដ្ឋនៅក្នុងឃុំទន្លូងក៏ដូចជាប្រជាពលរដ្ឋនៅក្នុងខេត្តត្បូងឃ្មុំទាំងមូលដែលបានគាំទ្រគណបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នាថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងមកនេះដែលការវិការដ៏ល្អប្រសើរនេះចាត់ទុកថាប្រជាពលរដ្ឋបានមើលឃើញអំពើល្អនិងគាំទ្រគោលនយោបាយរបស់គណបកប្រជាជនកម្ពុជាបានមើលឃើញពីការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាប្រធានគណបកប្រជាជនកម្ពុជាដែលនាំមកនូវសន្តិភាពនិងការអភិវឌ្ឍលើគ្រប់វិស័យអាដាមអបានាយករដ្ឋមន្ត្រីបានបន្តថាការបោះឆ្នោតកន្លងមកនេះគឺជាការបោះឆ្នោតមួយដែលមានអាកប្បកិរិយាជាគំរូជាទីបំផុតគឺតបស្នងសង្គមចំពោះសម្ដេចតេជោហ៊ុនសែនដែលបានជួយយើងទាំងអស់គ្នាតាំងពីឆ្នាំ1979រហូតមកដល់ពេលនេះដោយក្នុងនោះគណបកប្រជាជនកម្ពុជាក្នុងឃុំទន្លូងទទួលបាន7អាសនៈក្នុងចំណោម8អាសនៈនៅក្នុងឃុំនេះដែលឡែកនៅក្នុងដំណាក់កាលដែលប្រទេសកម្ពុជាប្រឈមទៅនឹងវិបត្តិជំងឺ COVID-19 នោះសម្ដេចតេជោបានពុះពារខិតខំគ្រប់បែបយ៉ាងដើម្បីស្វែងរកវ៉ាក់សាំងមកចាក់ជូនប្រជាពលរដ្ឋដែលឥតគិតថ្លៃក្នុងពេលដែលប្រជាពលរដ្ឋមានការភិតភ័យតក់ស្លុតជាទីបំផុតពីព្រោះនេះគឺជាជំងឺដ៏ឆ្លងដល់កាយសាហាវមិនដឹងថាតើមានឱសថណាដែលអាចព្យាបាលបាននោះទេរហូតមកដល់ពេលនេះក្រោមយុទ្ធសាស្ត្ររបស់សម្ដេចតេជោធ្វើឲ្យប្រជាពលរដ្ឋលែងមានការភិតភ័យហើយជំងឺ COVID-19 ត្រូវបានគ្រប់គ្រងដោយប្រជាពលរដ្ឋអាចប្រកបមុខរបរអាជីវកម្មបានជាធម្មតាហើយសេដ្ឋកិច្ចជាតិក៏បានបើកដំណើរការជាប្រក្រតីឡើងវិញអាដាមអបានាយករដ្ឋមន្ត្រីបានបញ្ជាក់ថាការបោះឆ្នោតកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងមកនេះគឺជាឱកាសមួយដែលប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចជាប្រជាពលរដ្ឋនៅក្នុងឃុំទន្លូងបានបង្ហាញនូវការគាំទ្រយ៉ាងល្អប្រសើរដល់គណបកប្រជាជនកម្ពុជាផងដែរអាដាមអបានាយករដ្ឋមន្ត្រីបានបន្ថែមទៀតថាដែលចំពោះឧបដ្ឋានសាលានៅវត្តហតិវតនារាមហៅវត្តក្ដុលដែលកំពុងតែដំណើរការសាងសង់នេះនឹងត្រូវបញ្ចប់ការសាងសង់រួចរាល់ជាស្ថាបរនៅមុនពេលនៃពិធីបុណ្យកាន់បិណ្ឌជុំបិណ្ឌមកដល់នាពេលឆាប់ៗខាងមុខនេះសម្រាប់ទុកឲ្យប្រជាពុទ្ធបរិស័ទមានទីកន្លែងសមរម្យដើម្បីធ្វើបុណ្យទានផ្សេងៗនៅក្នុងវត្តនេះតាមប្រពៃណីព្រះពុទ្ធសាសនាតមកនារីសាថ្ងៃដដែលនោះអាដាមអបានាយករដ្ឋមន្ត្រីជាសភារាបានអញ្ជើញបន្តដំណើរជួបសម្ដែងសម្ណាថ្លែងអំណរគុណនឹងទទួលទាននំបញ្ចុកជាមួយប្រជាពលរដ្ឋដែលបានបោះឆ្នោតគាំទ្រគណបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5កាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2022កន្លងមកព្រមទាំងស្រោចស្រពសុគន្ធវិរីប្រកេនព្រះគូចាប្រកេនព្រះគ្រូចៅអធិការវត្តជំខ្ចងនិងលោកយាយលោកតាដែលមានអាយុចាប់ពី90ឆ្នាំឡើងទៅស្ថិតនៅក្នុងឃុំមេម៉ងស្រុកមេមត់ខេត្តត្បូងឃ្មុំផងដែរអាដាមអបានាយករដ្ឋមន្ត្រីជាសភារាបានបញ្ជាក់ឲ្យដឹងទៀតថាការជួបជុំគ្នារៀបចំពិធីស្រោចស្រពសុគន្ធវេរីចម្រើនព្រះជន្មនាពេលនេះគឺដើម្បីចម្រើនសិរីសួស្តីតាមប្រពៃចាតាមប្រពៃណីព្រះពុទ្ធសាសនាប្រគេនដល់ព្រះគ្រូចៅអធិការវត្តជំខ្ចងនិងជូនពរដល់លោកយាយលោកតាចាស់ជរាឲ្យមានសុខភាពល្អនិងមានអាយុយឺនយូរដែលឡែកនៅក្នុងការបោះឆ្នោតកន្លងមកគណបកប្រជាជនកម្ពុជានៅក្នុងឃុំមេម៉ងទទួលបានការគាំទ្រពីប្រជាពលរដ្ឋយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលគណបកប្រជាជនកម្ពុជាទទួលបាន4អាសនៈក្នុងចំណោម5អាសនៈនៅក្នុងឃុំមេម៉ងនេះដែលនេះបង្ហាញឲ្យឃើញពីការផ្ដល់ទំនុកចិត្តពីព្រះសង្ឃនិងប្រជាពលរដ្ឋមកលើគណបកប្រជាជនកម្ពុជាក្នុងមូលដ្ឋាននេះដូច្នេះអាដាមអបានាយករដ្ឋមន្ត្រីបានណែនាំដល់ក្រុមប្រឹក្សាឃុំដែលទៅជាប់ឆ្នោតថ្មីត្រូវបម្រើប្រជាពលរដ្ឋឲ្យបានពេញដៃពេញជើងប្រកបដោយឆន្ទៈមុមុតស្រឡាញ់ប្រជាពលរដ្ឋ
ស្រឡាញ់គណបកប្រជាជនកម្ពុជាគឺធ្វើយ៉ាងណាបំពេញនៅបំណងប្រាថ្នារបស់ប្រជាពលរដ្ឋដោយកុំឲ្យមានបញ្ហាល្អកកណាមួយដែលធ្វើឲ្យប្រជាពលរដ្ឋមិនពេញចិត្តឲ្យសោះ